សូមក្រាបថ្វាយបង្គំប្រតិរានុធិរៈគ្រប់រងជាទីសក្ការៈដល់ពងពោះអំពីចម្ងាយនិងសូមចម្រើនពរដល់បណ្ដាញោមញាតិទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលសូមចម្រើនពរថ្ងៃនេះមិនមានអីវាឆ្ងាយទេគ្រាន់តែចង់លើកយកអំពីសង២ពួកពោះក៏សង១ពួកគឺការពៀប្រិឈើហើយមួយពួកទៀតគឺធ្វើអនេសនៈដើម្បីនឹងលៀបសក្ការៈដោយរយៈកាលប្រហែលថ្ងៃកន្លងមកនេះយើងមើលឃើញនៅព្រឹត្តិការប្រសង់មួយអង្គឬក៏ភិក្ខុមួយអង្គលោកបានចូលទៅជួបជាមួយនឹងសម្ដេចហេងសំរិនពញាចក្រីហេងសំរិនឃើញការលុតជង្គង់សំពះលោកហេងសំរិនហើយក្រោយមកទៀតមកដោយមានបណ្ដាញសង្គម Facebook បានធ្វើការផ្សព្វផ្សាយអំពីទង្វើដែលភិក្ខុសង្ឃលោកលុតជង្គង់ថ្វាយបង្គំឬក៏សំពះទៅក្រហោះអញ្ចឹងថាតើវិជាទម្លាប់របស់បង្គណៈអបប្រជាជនដែរឬក៏ជាទម្លាប់ឬក៏ជាការខុសក្រិតក្រមវិន័យពុទ្ធសាសនាបងយើងបានធ្វើការស្ដាប់ការបកស្រាយរបស់ប៉ិនពីខោអង្គនោះហើយហើយការបកស្រាយរបស់ប៉ិនលោកហ្នឹងគឺមិនដឹងថាវាជារឿងពិតឬក៏យ៉ាងណាទេប៉ុន្តែលោកបកស្រាយហ្នឹងគឺថាឲ្យរួចផុតអំពីការចោទប្រកាន់នៅក្នុងវិន័យដែលថាលោកវាមិនមែនជាចេតនាលោកគ្មានបំណងដើម្បីនឹងទៅធ្វើអញ្ចឹងទេដោយសារគេហៅថាបាត់បង់សតិណាបាត់បង់ស្មារតីទៅជាឈួតណាណាទៅជាឈួតហើយបើសិនជាភិក្ខុទៅជាឈួតទៅជាលប់សតិទៅអាហ្នឹងវារួចចាក់ក្នុងវិន័យប៉ុន្តែបើសិនជាយើងគិតពីក្នុងវិន័យវាមិនមានអាបត្តិអីធំដុំទេណាវាមិនមែនជាអាបត្តិអីធំដុំទេគ្រាន់ថាអាបត្តិទុយតាចអាចសម្ដែងចេញអាចលើកលែងការចោតប្រកាន់អីបានអានឹងមិនជាធំទេបើគាត់ថាជាទំលាប់របស់ប៉ិនប្រសងខាងថេរវាទហ្នឹងគឺលោកមិនអាចទៅនឹងសំពះទៅនឹងក្រហោះវិញទេមិនអាចសំពះទៅក្រហោះវិញទេដោយប្រពុតលោកទ្រង់ហាមអំពីអវណ្ណយៈបុគ្គល21ចម្ពោះហ្នឹងគឺថាអត់ឲ្យសំពះទេដោយនៅក្នុងពុទ្ធវិន័យហ្នឹងនិយាយអំពីឧត្តមភេទនិងភេទហីនភេទឬក៏ភេទក្រហោះប៉ុន្តែយើងមើលឃើញថាការបកស្រាយរបស់ប៉ុនលោកក្តីហើយការបកស្រាយរបស់ប៉ុនអ្នកដតីក្តីគឺចង់ធ្វើការបកស្រាយដើម្បីនឹងការពៀការពៀកិត្តិយសសម្ដេចហេងសំរិននៅនឹងការពៀកិត្តិយសសង្ឃរបស់ប៉ុនគណៈបព្វជិជនឬក៏ថាយើងមិនបែងចែកទេប៉ុន្តែគាត់ថាគណៈបព្វជិជនគេបែងចែកចេញគឺសង្ឃអ្នកគ្រប់គ្រងខាងគណៈបព្វជិជននោះគឺលើកអញ្ចឹងបងលើកអញ្ចឹងអ
តាមពិតយើងពិនិត្យនឹងការតាមដានតើគឺថាជាទម្លាប់ទេជាទម្លាប់របស់ប៉ុនគណៈបព្វជិជនឬក៏ជាទម្លាប់របស់ប៉ុនសង្ឃអ្នកគ្រប់គ្រងគណៈបព្វជិជនតើប្រហែលមើលយើងមើលឃើញសម្ដេចទេវវង្សក៏ឲ្យទៅលោកជួបលោកសំពះណាប៉ុនលោកសំពះតែហ៊ុនសែនសំពះតែហេងសំរិនសំពះតែសរខេងសំពះតែអីចឹងទេប៉ុន្តែហើយយួននៅលោកសំពះនៅនាយរដ្ឋមន្ត្រីយួនផងដែរណាអីអញ្ចឹងបងប្អូនមើលឃើញរូបវីដេអូស្លាយបងអីបងប្អូនមើលឃើញហើយជាទម្លាប់របស់ប្រកាសបព្វជិជនគេធ្វើអញ្ចឹងពីព្រោះមុននឹងចូលទៅជួបមន្ត្រីថ្នាក់ខ្ពស់ធំធំអញ្ចឹងបងប្អូនណាគេមុននឹងចូលទៅជួបនឹងតាមដែលទម្លាប់ដឹងហ្នឹងគឺថាមានគេហ្នឹងគឺណែនាំឲ្យស្រេចហើយណាមានគេហៅថាអង្គរៈឬក៏មានគេអ្នកដែលនាំទៅនឹងគេណែនាំស្រេចហើយថាត្រូវធ្វើយ៉ាងម៉េចត្រូវលុតជង្គង់ឬក៏ត្រូវសំពះដោយវិធីណាអីវិធីណាអញ្ចឹងណាហ្នឹងហើយហើយពីព្រោះបើសិនជាមិនធ្វើអញ្ចឹងទេមានន័យថាអរិយបទរៀងរឹងប៉ឹងវាអត់អាចទទួលបានលៀបសការៈនឹងទេព្រោះអត់បានទទួលលៀបសការៈនឹងទេដោយសារអីដោយសារថាអអរិយបទទន់ភ្លន់នឹងដែលធ្វើឲ្យគេហៅថាអ្នកធំរបស់ប៉ុនគណៈបតិជននឹងគឺអាចទន់ចិត្តឬក៏មនុស្សដែលជាក្រហមបុត្រជននឹងអាចទន់ចិត្តថាប្រសងថ្វាយបង្គំប្រសងអីចឹងទៅអានឹងវាអញ្ចឹងព្រោះអានឹងយើងមើលឃើញអញ្ចឹងប៉ុន្តែតោះថាបើឲ្យមានគេហៅតោសធំដែលมันអាចលើកលែងបាននោះមិនមែនទេគឺថាតោសនោះតូចទេព្រោះมันជាធំប្រមាណទេពីព្រោះនៅក្នុងអវណ្ណយបុគ្គលហ្នឹងគឺมันមានតោសដល់ថ្នាក់ចាប់សឹកឬអីទេប៉ុន្តែការបកស្រាយរបស់ពលលោកហ្នឹងគឺថាលោកបកស្រាយឲ្យរួចផុតអំពីការចាត់ប្រកាសហ្នឹងលោកថាលោកពេលដែលឮសម្ដេចហេងសរិនថាជួយកសាងប្រវៀលោកថាលោកស្លុតចិត្តលោកលុយដឹងបាត់បង់សតិបាត់បង់ស្មារតីទាំងអស់តែម្ដងលោកថាលុបជង្គង់អត់ដឹងខ្លួនផងប៉ុន្តែក៏ពិតទៅមែនទេអាត្មាមិនជឿថាដល់ថ្នាក់ហ្នឹងទេមិនជឿដល់ថ្នាក់ថាណែបាត់បង់ស្មារតីរហូតដល់លេងនឹងអីអញ្ចឹងតែម្ដងគឺថាខ្ញុំកណ្ដាស់មកភាពគឺមិនជឿទេអានឹងសុំចម្រើនពរអញ្ចឹងហើយពីព្រោះយើងមើលឃើញជាទម្លាប់ទេជាទម្លាប់របស់ប៉ុនគណៈបព្វជិជនដែលធ្វើណាហ្នឹងហើយទៅទីកន្លែងណាក៏ដោយបើមានសម្ដេចទេវងមានសម្ដេចមានង៉ែតអោមលំហេងមានសាយចន្ទុលមានអីទៅហ្នឹងគឺថាគេសំពះតែអញ្ចឹងហើយអញ្ចឹងលោកបកស្រាយថាលោកមិនមានចេតនាយ៉ាងណាយើងជឿយ៉ាងមិនកើតព្រោះដោយសារឃើញទម្លាប់អញ្ចឹងណាហ្នឹងហើយដោយសារឃើញទម្លាប់អញ្ចឹងហើយអញ្ចឹងយើងការដែលគេលើកលែងនីការនិយាយហ្នឹងគឺវាជាទម្លាប់របស់ប៉ុនលោកដែលខាងហ្នឹងទេខាង CPP ដែលទម្លាប់អញ្ចឹងណាប៉ុនមិនមែនថាបែងចែកប្រសង CPP ប្រសង់ឯងមិនមែនទេបងប្អូនណាប៉ះកាន់ថាយើងមកឃើញដែលអ្នកដែលអាចមានឱកាសទៅជួបនឹងបានមានតែប្រសងខាង CPP ទេដែលគេមានឱកាសដែលទៅជួបអញ្ចឹងណាទៅជួបហើយដល់ពេលជាទម្លាប់អញ្ចឹងទៅគេអត់ប្រកាន់ទេខាងគេហ្នឹងគេត្រូវតែមុននឹងចូលទៅនោះគឺគេមានការណែនាំព្រោះលោកដែលហ
ហើយពីព្រោះអញ្ចឹងបងប្អូនអាត្មាធ្លាប់កាលនៅស្រុកខ្មែរណាអាត្មាធ្លាប់ដូចថាគេឲ្យទៅជួបអ្នកធំអញ្ចឹងដែរឲ្យទៅជួបអ្នកធំអញ្ចឹងដែរហើយគេមានមុននឹងជួបហ្នឹងគេមានវិធីនៃការណែនាំហ្នឹងឲ្យធ្វើអរិយាប័ត្របែបម៉េចបែបម៉េចបែបម៉េចត្រូវលើកដៃអញ្ចេះត្រូវធ្វើអញ្ចេះត្រូវធ្វើអញ្ចោអញ្ចឹងណាអាហ្នឹងមុននឹងចូលទៅជួបហ្នឹងគេប្រាប់អញ្ចឹងពីព្រោះមុននឹងចូលទៅជួបហ្នឹងកម្របានចូលទៅជួបអ្នកធំណាព្រោះអាហ្នឹងអញ្ចឹងបងប្អូនណាកម្របានចូលទៅជួបហើយបើបានចូលទៅជួបហើយត្រូវតែមានអរិយាប័ត្រទន់ភ្លន់ឬក៏ធ្វើសកម្មភាពបែបណាមួយនៅអវ័យដែលគេប្រកបឲ្យធ្វើអាហ្នឹងអញ្ចឹងព្រោះហើយប៉ុន្តែគាត់ថាយើងធ្វើមិនធ្វើមិនដឹងទេប៉ុន្តែអាត្មាមិនបានធ្វើទេដោយសារកាលដែលអាត្មាធ្លាប់ជួបសម្តេចក្រមព្រះសម្តេចក្រមព្រះកាលដែលគាត់នៅជានាយករដ្ឋមន្ត្រីណាហ្នឹងហើយពេលនោះកាលដែលជួបហ្នឹងគាត់ដោយថាប្រកេនថាវិការប៉ុន្មាននឹងចូលជួបនោះប៉ុន្មានជួបនៅក្នុងគេអាឋានរបស់គាត់ទេជួបនៅក្នុងវត្តមួយនៅក្នុងស្រុកអនុក្បែរគ្នាដែរទេហើយកាលនោះគឺប្រកេនថាវិការហ្នឹងគឺថា5លានរៀលពោល5លានរៀលហើយយកមកសម្រាប់ក្នុងការកសាងដែរទេប៉ុន្តែគាត់ថាពេលដែលជួបនឹងមុននឹងជួបនៅក្នុងពិធីបុណ្យហ្នឹងគឺគេណែនាំប្រាប់យើងថាត្រូវមានអរិយាប័ត្រអង្គុយហ្នឹងគឺថាគុំហ្នឹងឲ្យគេរៀបចំឲ្យស្រេចហីគេរៀបចំយើងគេរៀបចំយើងឲ្យទៅអង្គុយហ្នឹងឲ្យស្រេចថាត្រូវគុំនៅកន្លែងនេះត្រូវធ្វើអរិយាប័ត្រអញ្ចឹងឲ្យគុំឲ្យមានការប្រែប្រួលឲ្យច្រើនអញ្ចឹងណាគេប្រាប់អញ្ចឹងព្រោះពីព្រោះកាលណាយើងមានអរិយាប័ត្រប្រែប្រួលឲ្យច្រើនអញ្ចឹងទៅនាំឲ្យពីសង្ស័យថាយើងនឹងគឺថាយ៉ាងម៉េចយ៉ាងម៉ាឬក៏មិនពេញចិត្តអីអញ្ចឹងគេមិនហ៊ានថាយើងក្បត់ឬក៏យើងមានអីផ្សេងៗទេប៉ុន្តែគាត់ថាគេណែនាំយើងអញ្ចឹងអាហ្នឹងបទពិសោធន៍ដែលអាត្មាធ្លាប់ជួបសំណាក់កំប្រះព្រោះអាហ្នឹងសូមចម្រើនពរអំពីបទពិសោធន៍តខ្លួនដែលអាត្មាបានធ្លាប់ជួបហ្នឹងហើយអញ្ចឹងពិខុសង្ឃដែលទៅទៅជួបសំណាក់ហេងសំរិទ្ធហ្នឹងអាត្មាជឿថាគេណែនាំមុនហើយព្រោះគេណែនាំមុនហើយដើម្បីនឹងឲ្យមុននឹងលោកបានទៅជួបសម្តេចហេងសរិនហ្នឹងគឺមានគេការគេណែនាំដើម្បីនឹងឲ្យលោកទៅព្រោះអាហ្នឹងអាចនឹងអញ្ចឹងប៉ុន្តែថារឿងពិតប្រពន្ធម៉ានោះអាហ្នឹងអត់ដឹងទេព្រោះបើលើអ៊ីនធឺណិតផៃជាអឺរឺមិនអាចដំណើរការទៅបានព្រោះហើយអញ្ចឹងសូមអធិស្ឋានប៉ុន្តែចង់និយាយច្រើនណាស់ប៉ុន្តែឥឡូវហ្នឹងបើគឺថាវាអត់ដើរព្រោះវាអត់ដើរអញ្ចឹងសូមម្ដងទៀតហើយ